លោកលោកស្រីអ្នកកញ្ញានិងប្រិយមិត្តទស្សនិកជនជាទីមេត្រីជាបន្តសូមរីករាយទស្សនាសាច់រឿងកំ plaign គ្លីមួយរឿងក្រោមការដឹកនាំរបស់លោកតា Victor រឿងមួយដែលមានចំណងជើងថាកំណត់មិនបានស្មានមិនត្រូវសូមអញ្ជើញទស្សនាដោយមេត្រីគេថាឃ្លានឆ្ងាញ់ស្រឡាញ់ស្មោះស្រឡាញ់ទាំងអស់ស្មោះតែមួយឃ្លានឆ្ងាញ់ស្រឡាញ់ព្រួយស្មោះតែមួយក្នុងមួយជាតិចុកពោះឈឺអាពាករត់ទៅពេទ្យមិនថាកើតខ្លួនកើតអីរត់ទៅពេទ្យឲ្យគេចាក់លាន់ភ្លឹបអញ្ចឹងបានថាកុំបើយើងមានរោគអាពាកអីឯងបញ្ញាប់រត់រោពេទ្យមានតែក្រែពេទ្យទេក្តៅអ៊ុនអ៊ុនចឹងបានថារកស៊ីមានបានយ៉ាងណាក៏ដោយថែអាសាសុខភាពហាត់ប្រាណចឹងដូចខ្ញុំចឹងមួយថ្ងៃឲ្យបាន100អីចឹងទៅខ្ញុំថាវិជ្ជាជាទ្របជាប់នឹងប្រាណរៀនច្រើនកើនចេះចំណេះចំណានសង្ដងរុញច្រានសន្តានប្រុសស្រីដល់ទីត្រោយនីចែងចាំងពុននារីរស្មីខ្លាយជីប្រាជ្ញពុទ្ធបណ្ឌិតកវីនាមើនមន្ត្រីលបាញ់លបីសុសសាយវិជាជាផ្លូវតម្រង់តម្រូវតម្រឹមចិត្តកាយឲ្យភ្លឺតែចង់ភូផង់ឆើតឆាយជីវិតស្រស់ស្រាយចាកឆ្ងាយពីទុក្ខាណតស្លេកតាញ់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 តែអូយ៉ាតាស្លេកអឺយើងចាស់ចាស់ហើយមានតែជួបគ្នាជុំគ្នាចាស់ចាស់ហើយចាំចាក់ឆ្ងាយចេញឆ្ងាយទុនសាយស្ដាយចាំចាំបងអូនប្រកាន់គឺបងប្រកែកនៅលើលោកនេះគ្មានអ្វីទៀងទាត់ក្រៅពីសេចក្តីស្លាប់យូរមិនឆាប់តែស្លេកហើយតែលាវទៅមុនខ្ញុំអូហើយសង្ស័យតែអ្នកថាហ្នឹងទៅមុនអើយមកមួយមកនោះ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 យ៉ាសត្វអង្លេមិនមានទេអញ្ចឹងបានថាអាជីវភាពវាអត់ដូចសេដ្ឋកិច្ចទេខ្ញុំហ៎ណែអាជីវភាពមិនតាអាជីវភាពយើងពភាកយ៉ាងណាក៏ដោយវាអត់ដូចអាសេដ្ឋកិច្ចទេខ្ញុំមកមកមកសេដ្ឋកិច្ចនឹងបងប្អូនអ្នកណាហ៎សេដ្ឋកិច្ចបងប្អូនអ្នកណាសេដ្ឋកិច្ចចដូនមួយរត់តកអូតាជ្រៅសេដ្ឋកិច្ចនឹងខ្ញុំលេងហ៊ានដើរជាមួយតាឯងហើយពោះខួរក្បាលតាឯងអត់សូវឆងចាំចឹងបានថាមីកណ້ອຍកូនមីកនាងហ្នឹងខ្ញុំកណ້ອຍណាទៀតឯអាចអើយវាបងប្អូនបើកើតវាបងប្អូនបើកើតអត់ចេះស្រឡាញ់គ្នាទេមិនដឹងជាវាពោះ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 ម៉ែវាឈ្មោះអីឯងដឹងឯងឈ្មោះអីគីគីលូខ្ញុំបើកើតកូនមីកណ້ອຍមីកនាងមកគឺថាវាដាច់គ្នាដូចសាច់ឆ្ងាយហ្មងខ្ញុំវាយ៉ែតាអត់ដូចពួកយើងទោះបីជាប្រុសប្រុសចាស់ទាំងបីតែយើងតើណាស្រឡាញ់គ្នាណាធ្វើតែបិទមិនមែនពោះមួយអញ្ចឹងណាហេកុំតាយើងចៅគ្នាអត់មានមកស្រឡាញ់ខ្ញុំទេតែមិនអញ្ចឹងមិនមែនដើរចូលគ្នាកើតទេឥឡូវខ្ញុំនិយាយសាច់ការខ្ញុំលើកឧទាហរណ៍រឿងមួយលើករឿងអីនិយាយមើលបងប្អូន2នាក់មួយក្រមជ្ឈុំមួយមានមជ្ឈុំមិនក្រដណ្ដាពេកក្រមជ្ឈុំបានន័យថានៅគួសមដែរនឹងគួសមនឹងហាមិចទៀតចែទី1ប្អូនគឺនៅផ្ទះជាន់លើដូចជាន់ទី5អញ្ចឹងណា
អូនឹងគេហៅថាជន់អាកាសជន់អាកាសបងនៅជន់ក្រោមជន់ដីហើយជន់ដីជន់ដីយើងហ្នឹងហ្នឹងហ្នឹងអាម៉េចអាម៉េចបងប្អូនគេហៅថាទី1ឲ្យចេះយកអាសាគ្នាអ្នកខ្លះអត់ចេះយកអាសាគ្នាទេប្អូននៅជន់ដល់លើដល់ជន់ទី5ផុតណោះអើហើយបងនៅជន់ក្រោមជន់ដីប្អូនចង់បានផ្ទះនៅជន់ដីជាប់នឹងគ្នាគេលក់តម្លៃឧទាហរណ៍ថា 18,000 ចុះហូចគ្នាចង់មកនៅជន់ជាប់ក្រោមគ្នាខ្វះលុយខ្វះលុយគ្នាមិនមាន 15,000 ហើយខ្វះ 3,000 ខ្វះតា 3,000 ទេហូចអាបងនឹងមានលុយ $120,000យល់ទេហេតុអីបានជាបងនឹងមិនព្រមជួយប្អូនប្អូនទៅខ្ចីថា3,000ទេបងអើយប្រគ្រប់ទិញផ្ទះឲ្យបាននៅជាន់ក្រោមគេបងដាច់ខាតមិនឲ្យលុយអត់ឲ្យចិត្តអាក្រក់ណាស់ណោមានចិត្តចិត្តអានេះគេហៅថាបងប្អូនខ្លាចអាប្អូនលូតណឹងណឹងណាវាអត់តលរយៈភាពគ្នាគេថាស្រឡាញ់គ្នាដូចបងប្អូនអញ្ចឹងជួយគ្នាទៅវិញទៅមកណាខ្វះគេហៅថាភាពចៃរំលែកចៃរំលែកនឹងបើសិនជាខ្ញុំឲ្យមែនខ្ញុំឲ្យខ្ចីបងវាចិត្តខុសគ្នាឧទាហរណ៍ចោះបើប្អូនទិញផ្ទះនឹងហើយខ្ចីបងតា3,000ទេចោះប្អូនមានផ្ទះមួយទៀតនៅលើពេលណាលក់ដាច់ប្អូននឹងសងបងនឹងឲ្យបានមានអស់គ្នាប៉ះណានិយាយទៅតាក្រោយមនុស្សទឹកមាត់សាបហ្មងអើមែនមែនក៏ទៅឥឡូវចេះយើងមិនបាច់ទៅភាសាយើងមានឃ្លីបវីដេអូមួយចែកជូនបងប្អូនទស្សនាដើម្បីពិចារណាក្នុងបាតុភិបនេះមកឯងឥឡូវចាក់ជូនបងប្អូនទស្សនាមកទៅណោះទៅណាតាគុយណោះក៏បានគុយនេះក៏បានដែរមកគុយមុខមកស្រួលមើលនៅចិត្តមនៀងអញហាលាក់ដីតាលាក់ដីចាំបងតិចព្រាបសួរបងប្អូនបាទបងប្អូនគេឃើញខ្ញុំឡើងមកមានធុំខ្លួនអូស្ត្រាលីហ៎អឺមកនេះថ្ងៃនេះលេងកំ plaign លើកទី1គ្មានអីជូនបងប្អូនទេគេថាបែកគ្នាមួយខែប៉ុណ្ណាអញ្ចឹងមកជូនលោកគ្រូភ្លេងម្នាក់200ជុំអត់ដឹងច្រើន200បាទបាទទី200ណាបាទអរគុណអូលោកគ្រូដែរលោកគ្រូភ្លេងសវៃជូនគ្រូ200លោកគ្រូបាទដកជូនលោកគ្រូម្នាក់200ណាអូនណាអូនភ្លេងលោកពូទៅរើសឲ្យគ្នាវិញគាត់ទៅបាត់មួយខែខាតលេងប្លាយដូចចង់យកលុយប្អូនវិញអូយលោកពូបាទជូនដាក់200បាទអរគុណច្រើនបាទជូនបងជូនសោកបងគ្នាអូណាណាណាជូនបងប្អូននឹងក្រោមទៀតអូយអឺនេះអ្នក200ណាអឺជូនលុយនេះលុយនេះបាទកំអូយតាអូយបាទអត់ទេអ្នក200នោះណាបាទបាទជូនពូ200ចៃលេងឲ្យតាលើមកវិអូសលីឲ្យតាលើគេ100មកចៅអូ240ជូនមកបបទៅមកអូសលីជូន200នោះណាអូយប្រៃពុនទៅមកណាជូន200បាទកុំចាយចាត់បាទជូន200អស់នេះពីអ្នកម៉ែកូន400បាទពីអ្នកម៉ែកូនឲ្យ400បាទអូយបាទនេះនឹងហើយនឹងហើយមានអីទេមកប្អូនអូស្ត្រាលីមានប៉ុណ្ណឹងអីអន្តិតនិយាយប៉ះអីមកពីអាមេរិកជូនគាត់ផងនេះអូននេះមកប្អូនអូស្ត្រាលីអើបាទអូបាទអូចិត្តច
បាទនសាលប៉ុណ្ណេះទុកបាទសុបាយចិត្តទេសុបាយលុយខ្លែងខ្លែងសុបាយចិត្តប៉ុណ្ណឹងរំលុយមែនទេចំតាយកខ្ញុំលេងយកហើយអីយ៉ាឯងបងប្អូនសលីគឺចែកលុយបងប្អូនទាំងគីបទាំងគីបឃើញទេអេលឺថាតាឯងចិត្តងប់ហីយកទៅតាយកទៅចាយឋាននរុឲ្យចាត់សុខចាប់អូចិត្តងប់ឯងចូល200ទៀតហើយចំអូតាតាស៊ីចូលបុតហើយបាទអូយចៅអើយសុំឲ្យចៅទៅកចាន់សុខតិភពមុនតាពួកឲ្យលុយខ្លាញ់ខ្លាយចាយតានិយាយលេងសើចឲ្យបងប្អូនឥឡូវនេះគឺថាធ្វើបុណ្យធ្វើបុណ្យនៅអីម្ដាយនោះបាទបាទហើយពងអាដាហៅភឿឯណាឯងកូនឈប់បងកន្លែងកែខ្លួនហៅភឿឲ្យទៅធ្វើបុណ្យទៅកម្មវិធីបុណ្យផ្ទះខ្ញុំគឺប៉ុន្តែភឿគាត់និយាយថានេះម៉ែបាទឯងអូស្ត្រាលីហ្មងឯងឆ្ងុយហ្មងអាអូនមើលឲ្យធ្វើខ្លួននោះសំកូនណាញ់អត់មកឯងមើលខ្ញុំរកកាងឲ្យវាស្លៀកហ្មងឯងវាស្រឡាញ់ឈុតហ្នឹងហ្មងនិយាយមើលឯងទៅឆោមខ្នល់បើឡានហ៊ានបុកកោតទៀតវាខ្លាចសយឡានគេអូយឪទៅលេងស្រុកស្រែសោះឪស្លៀកអីស្អាតទៅជន់របត់ស្រុកស្រែអូយខ្លាចប្លាក់ស្បែកជើងហ្មងអូយបើវាធ្វើអត់មានស៊ីម៉ែកូនសោះហ្មងបាល់ដោយសបុកកាឌីណាឯងចាឥឡូវយើងដើរអញ្ជើញប៉ុនយើងអញ្ជើញអស់ច្រើនគ្នាហើយសត្វតាអ្នកគេគាត់បើកគាត់បើហើយយើងអញ្ជើញភៀវយើងអញ្ជើញទៅគិតមើលផងថាភៀវណាដែលថាទៅចូលប៉ុនយើងបានថាវាសំរុំកម្មវិធីប៉ុនយើងណាចាឯងនៅឃើញចេះអាគ្រឿនអាគ្រឿនមិនត្រូវយើងប្អូនប្អូនអើយមិនហៅទៅទេធ្វើតែគ្រួសារយើងបានហ្នឹងទេមិនហៅវាដូចមិនកើតហ្នឹងឯងចិត្តធ្វើប៉ុនធ្វើទៀនឯងមិនហៅបងប្អូនអស់ចំណងចិត្តាប្រកាន់ណាយល់ទេពូមានអីមករៀលទៅធ្វើចង្អៀតទៀតហីដឹងជាងឯងចេះដឹងថាវាក្រវាគ្មានលុយមកចូលប៉ុនយើងទេអើគាត់ថាអើវាហៅគម្រុគម្រុកាច់ទៅឯងមិនហៅមិនកាត់ចដោចតាសួនងប់ងប់ហ្នឹងឯងសួររហឹកកាច់ទៀតអើត្រូវទៅហៅបងត្រូវទៅហៅតែទៅហៅអាគ្រឿនបិទបិទព្រោះចេះទៅហៅហៅខ្ញុំអត់និយាយរហើយណាអូយអត់និយាយរហើយខ្ញុំអត់ជួបមួយអាហ្នឹងវាកាច់ពូទៅណាវាហ្នឹងអាហ្នឹងវាពិបាកនិយាយរហើយដែរបើវាមិនព្រៀមព្រៀកចង់ណាមែនមិនសក់ក្បាលអញអើយឲ្យវាដូចអីទេស្អាតបាទទេអូយអញអញទេខ្លួនខ្លួនសលីតាអូខ្លួនសលីសលីតាអូខោមិនចាត់តើគេតើអើយកូនឲ្យខ្ញុំឲ្យឲ្យខ្ញុំឲ្យខ្លួនសលីតាខ្លួនសលីតាពុកអាឡានពុកជីមកពីអូសលីហ្នឹងអើហ្នឹងខ្ញុំយកទៅដោះត្រោះនៅកង់ឡានខ្ញុំខ្លាំងជាប់កង់ឡានហ្នឹងនេះជិតតែមានហ្មងយកទៅហៅវាហៅវាទៅហៅគម្រប់កាច់ហ៎កូនឯងថ្ងៃហ្នឹងកូនឯងទៅរៀនគួរអត់ម៉ែឲ្យខ្ញុំលែងចង់ទៅរៀនឯម៉ែមិនអញ្ចឹងខ្ញុំចង់ទៅធ្វើការវិញអត់ទេចង់ធ្វើការជួយម៉ែខ្លះហ្នឹងកូនឯងត្រូវទៅរៀនណាទោះបីម៉ែក្រក៏ពិតមែនតែម៉ែខំឈ្មោះឈ្មោលតស៊ូកូនឯងរៀនដល់តែចប់ព្រោះអីម៉ែគ្មានទ្រព្យសម្បត្តិអីចែកកូនឯងទេមានតែចំណេះវិជ្ជាហ្នឹងដែលជួយកូនឯងបានទៅថ្ងៃមុខណាចូលរៀនចិត្តចាប់ឲ្យតាម៉ែខ្វះតាម៉ាន់ពី3ខែទៀតចាប់ឲ្យហ្នឹងរៀនឲ្យវាចប់ហ្មងទៅណាខ្ញុំឃើញឪពិបាកពេកហ្នឹងខ្ញុំចង់ទៅធ្វើការនៅម្ពិញឃើញបងកូនឯងអាណិតម៉ែអាណិតពុកកូនឯងខំតែរៀនទៅមានអ្វីដែលម៉ែសុបាយជាងឃើញកូនឯងមានចំណេះវិជ្ជាចេះដឹងឯកូនចាតែប៉ុណ្ណឹងម៉ែឲ្យពុកសុបាយចិត្តដែរចឹងអីស្ងល់អញដល់វិញឯងក្រអត់ស្រកសាច់ចុះមកហើមសុខភាពឯងវាល្អមែនទេឪឈឺឯងបានហើមឯងអី
ឲ្យខ្ញុំ 5,000 មកខ្ញុំឲ្យកូនទៅរៀនកុំឲ្យកូនវាដឹងថាយើងត្បិតត្បៀតលុយណាកុំឲ្យខ្ញុំឯងចាយឯងចេះគិតផងណាកូនលុយយើងពិបាករកណាចាកូនឯងដឹងជីវភាពគ្រួសារយើងហើយឪរកមួយខែពីរខែបានសល់30 40,000ណាគ្រួសារបាយសឡទឹកនំចំណីណាយល់ទេកូនចាកូនឯងធំហើយបាឲ្យកូនឯងរៀនបន្តទៀតក៏ប៉ុន្តែរឿងចាយវាឯចេះគិតអារបស់ណាត្រូវទិញត្រូវចាយចាំចាយគុំតាមកូនគេគេសល់លុយច្រើនគេជីវភាពរបស់គេផ្សេងគុំតាមគេឯងឲ្យកូនកូនឯងចាយចេះសំចាយកូនណាចាំយើងឲ្យក្រដាស់ 5,000 ទៅចេះឥឡូវ 10,000 ហ្នឹងចាយបានកន្លះឆ្នាំណាកូនអូយឯងមិនដោះឋានៈហ្នឹងបង្រៀនឲ្យកូនចេះរិះធំរិះធំឡើងគេមានប្តីមានគ្រួសារទៅវាចេះគិតគ្រួសារវាហើយ 10,000 កន្លះឆ្នាំហ្នឹងងាប់បាត់ទេឥឡូវកូនឯងដឹងថាមួយថ្ងៃ 3,000 បានឲ្យកូនណាមួយថ្ងៃ 3,000 ក៏បានដែរចាំការទិញសភៅទិញអីផ្សេងទៀតចាំពូប៉ាឧបត្ថម្ភថែមទៀតចាហ្នឹងហើយកូនឯងទៅរៀនលៃលក់បាន3ថ្ងៃតែលុយ 10,000 ហ្នឹងកូនណាចាអានេះខ្ញុំធ្វើអីមហោមទៅផ្សារចាឯងយើងស៊ីមិនក៏រួចដែរចង់និយាយចឹងអញ្ចឹងឯងទៅឡើងផ្សារម្ដងមើលអាមហោមណាដែលស័ក្តិសមមួយគ្រួសារយើងខ្ញុំដឹងឥឡូវឯងចង់ទៅថាសាច់ជ្រូកកុំជាយើងទៅទិញសាច់ឥឡូវខ្ញុំសួរឯងថ្ងៃហ្នឹងឯងចង់ហូបអីខ្ញុំលេចលោឲ្យឯងចានេះក៏អូស្ត្រាលីអត់លឺទៀតបងអូយបងបាអូយអូយអូនណាកូនបងសួរបងអូថ្ងៃនេះខ្ចត់នេះបងឯងមកនេះបងថ្លៃកូនណាចេះណាសុខសប្បាយបងអរគុណច្រើនអញវាទើសទាល់ពេលអញថាមិនចង់ហៅឯងទេបាទវាមិនហៅបងប្អូនវាមិនកើតម៉េចបងអញធ្វើប៉ុនបាទបងមិននឹងបានធ្វើប៉ុនរួមគ្នាសប្បាយទេបងមិនបិចបងធ្វើប៉ុនចង់យកមកធ្វើសុបអីអញថាវាហៅបងប្អូនចូលរួមមកជុំគ្នាទៅអញថាមិនចង់ហៅឯងទេប៉ុន្តែអូពូខ្ញុំសុំសួរមួយនឹងបងក្រាន់មែនហ្នឹងងអត់ដូចមនុស្សឈួតអត់ទេអូនេះណាមិនថ្លៃបងអញ្ចឹងខ្ញុំឃើញមិនខ្ញុំថាអញ្ចឹងគេអ្នកមានចាសុំតោះបងបងអញសៀសគេថាតែមកស៊ីណាបងអញនិយាយអញ្ចឹងWhat is it get against drink cake? Okay, so let's go. បងអើយមកអញ្ចឹងកម្មមានបានបងប្អូនជុំគ្នាញ៉ាំបាយសិនទៅហូបបាយអីសិនទៅហ្នឹងហើយអត់បងហើយដែលបងនឹកឃើញហៅប្អូននេះឡាទៅហូបកៅអីអីអំអំអង្គុយលេងលើស្ដាប់ពូសិនស្ដាប់បងអញអត់មានពេលទេពេលវេលាអញមានតម្លៃណាស់ណាយល់ទេបានទៅនឹងសុំងូតទឹកឲ្យស្អាតបាទកម្មវិធីអញអ្នកគេមានមុខមានមាត់ណាយល់ទេបាទកូនយើងទៅអីចឹងមែនប៉ុន្តែអូហាត់ខ្លាំងអូស្ត្រាលីសុតនេះហ្នឹងហើយខ្ញុំមកចង់ហាត់ទេបងចង់ហ្នឹងហើយដល់អាកោបហើយខ្ញុំបាញ់ហាត់ទេអូនអាកូនអាកូនពូមិនចេះបងថ្ងៃកម្មវិធីបុណ្យផ្ទះបងទៅធ្វើនៅណាបងនៅស្រុកខាងបងម៉ាក់ខាងអ៊ំខាងម៉ែនេះអូកុំឲ្យថាអត់សោះឥឡូវនេះអញខ្លាចឲ្យឯងចូលទៅកម្មវិធីអញទៅវាមានក្លិនឆ្អេះឆ្អាបអីចឹងណាអីគេបងឲ្យទៅអប់ម្ដងបាទអូអ៊ំអាចទឹកអប់អាឡងបងអញឲ្យជួយឲ្យរហូតដល់ត្របតែធ្លាប់ក្អូបក្អូបរហូតណាបងពុកឲ្យបាញ់ចូលរួមកម្មវិធីគេទៅភីក្អូបឯងក៏ដាក់មកទៀតហ្នឹងឲ្យដឹងឲ្យបងកុំឲ្យភីនេះឡើយចឹងនេះអីគេនេះជឿចាក់មិញអូស្ត្រាលីអូស្ត្រាលីអានេះមិនមែនដូចចាក់ធម្មតាគាត់ចាក់ទម្លុះទម្លុះហ្នឹងណាបងនេះអាចរូតប្លោះប្លោះស្មីទៀតបងអត់យកដោយសារផ្ទះខ្ញុំអត់ដែរមានអីសាស៊ីស្រួលផងអានេះចាក់ថ្មិញឲ្យអាចយកទៅស្ទូចត្រីបានចាំតោះទៅតាមបងណាចូលរួមផងណាហើយទៅក៏ហើយទៅព្រោះអញចូលចង់មកហៅដែរគាត់ថាអើកុំឲ្យវាទឹះទួយបងទៅបងប្អូនទៅខាតចំណាយប្រហែលទៅទៅស្អាតបាទស្លៀកពាក់ឲ្យសំរុំណាទៅចូលកម្មវិធីបនប៉ុណ្ណាប៉ុណ្ណីស្លៀកពាក់ឲ្យសំរុំចាអរគុណអូតោះដូចគាត់បាត់សំរុំមើលអូនសំរុំមកបងក្រាន់លើស
បងឯងចិត្តបានមកពីអូស្ត្រាលីឲ្យជើចាក់ធ្វើដើមអើសំដានចិត្តគេខំមកហៅយើងយើងរាប់អានគេទៅចាខ្ញុំមានតែថាស្អីសំខាន់គេមើលឃើញយើងគេថាសំណាងរបស់យើងហើយបានធ្វើបន់ជុំគ្នាហ្នឹងសុបាយសឹងអីចាយើងស្លៀកអីទៅទៅម៉ែនឹងស្លៀកខោអាវយើងដែរម៉ែតេញឲ្យកូនឯងថ្ងៃមុនហ្នឹងមានអីស្លៀកហ្នឹងទៅកូនអើយបន់តើមិនទៅកម្មវិធីមង្គលការឯណោះអស់ចាណាលៀកប៉ុណ្ណឹងឯងឥឡូវខ្ញុំទៅផ្សាយអញណាតែខ្ញុំមិនចេះប្រើអារបស់ឯងរបស់អូស្ត្រាលីឯងគេឲ្យຕົកទៅឯងប្រើតែសំជាងខ្ញុំមិនចេះប្រើអារបស់ចឹងឯងស្អីចាក់ទៀតណាបើមិនដែរមានសាច់ស៊ីផងហ្នឹងចប់អើយបងគេមកសំដីគេដូចមើលឃើញឯងភ្នែកគេនិយាយថាហៅទៅទាល់ចឹងប៉ុនចឹងណាបងប្អូនបើយើងគេរាប់យើងប៉ុណ្ណឹងគេថាគេមិនចោលយើងហើយក្រពិបាកមែនមែនឯងយីថ្ងៃដឹងស្លៀកពាក់ស្អាតបាទតែតានេះថ្ងៃថ្ងៃប៉ុនខ្ញុំណាបាទតាយាយមានសួរអើយាយបបោបបោចិត្តស្អិនណាណាអើចឹងហ៎បាទអើយអើយហើយថៃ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 អើយមិនចង់ឲ្យជួបចឹងអីអើយអើយជួបអើយអើយអីក្មួយឯក្មួយហើយក្មួយឯងនៅក្មេងសមិនញាប់ជាប់គុកមិនក្មួយអើយមែនទេហ៎អ៊ំអីគេប្រឡងជាប់ទេអញហើយចាំមិនកំចាំអាយជប់កំព្រីអាយការខ្ញុំអពេកថ្ងៃហ្នឹងថ្ងៃបងអឺហ្នឹងហើយអាយថ្ងៃបនថ្ងៃទៀនហើយមកធ្វើយំអីចឹងចឹងបើអត់ទៅទេខ្ញុំវិទេមកខ្ញុំអទេអ៊ំត្រូវតែធ្វើតាមបាទដំបូងមានចាស់ចាស់គេប្រាប់ណែយើងត្រូវតែចេះទទួលភ្ញៀវយើងមើលសម្ភារៈតកយើងដាក់ឲ្យភ្ញៀវហើយតុកជើងគាត់ចូលអង្គុយតាមតុកមួយមួយនេះខ្លួនមើលភ្ញៀវឲ្យល្អលើឯងហ្នឹងខ្ញុំមើលលើខ្ញុំមកខ្ញុំអង្គុយសម្លឹងចង់មកមើលឯងភាសាបបោសិនតែតិចទេភ្ញៀវមកខ្លាចអត់បានហូបបបោអូយមិនភ័យទេអើអត់មិនភ័យទេមួយថ្ងៃថ្ងៃរវល់ចេះអត់ឃ្លានទេពួកពោថាឥឡូវនេះជិតដល់ម៉ោងហើយណាបាទចាំមើលនេះចាំចាំកូនយើងអីមកណាចាំកូនណែអស់មកណាទទួលកំត្រូវវើយមកខ្ញុំហៅមិនវិញ12គាត់មកខ្ញុំហៅមិនវិញអីមកតែចេះឆ្កួតអញ្ចឹងទៅតែចេះហៅហើយហៅលោកពូលោកលោកពូឡានអើយឡានអើយអូឡានអើយអូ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 កូនចាអូយអាប់ប្រពើអូយស្អាតហើយខ្ញុំដល់ហើយអូយដូចបាញ់ធើចុកសុតអូយអូនមកកូនមកលោកប្តីអូយកូនណាកូនអូយបាទបាទបាទអូកូនកូនប្រុសកូនប្រុសមកមកកូនស្រីអូយអាពីនេះឯងទៅយកអីវ៉ាន់ឲ្យខ្ញុំអត់ទៅចូលជួយខ្ញុំអីអូយបាច់អីវ៉ាន់អីច្រើនណាកូនអូយមកតាខ្លួនមកអូនអូនហិតហិតមើលយាយពីចិត្តបានណាធំអូសាលីអត់តែហត់ទៀតតាយីអាយបានបាទធំធំអូសាលីធំអូសាលីធ្ងន់យឹបមកយីធ្ងន់យឹបមកអូយអាបានច្រើនណាស់ណាតោះអត់ទៅទៀតទៅទៀតនេះខ້ອຍទៀតខ້ອຍទៀតអស់ហើយយីអស់ហើយប៉ណ្ណឹងប៉ណ្ណឹងហត់មើលធំអូសាលីអត់ឆ្ងាយអត់ម៉ែឆ្ងាយណាគូឆ្ងាយម៉ែឆ្ងាយណាអក្រានហើយចៅហើយចៅឯងនិយាយពីទុកសក់អញ្ចឹងសមម៉ែចៅហួយមុខល្អល្អម៉ែនេះប្រុសធំអ្នកវាកាត់មុខមកខ្ញុំមកកង់3មកកង់3មកអញអស្ចារស្រួលណាស់ប្រយ័ត្នចិត្តជើងអូអាគ្រឿងដាក់ដាក់ដាក់ក្នុងក្នុងឡាយអ៊ំដាក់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 ក្មួយដាក់ហ្នឹងហ៎ដាក់ហ្នឹងអូយូលីណាជួយដាក់បាអូយាយជំរាបសួរយាយអូមើលជំរាបសួរផងអូឡាយមួយណាបាទបាទយកយកចឹងចឹងខ្ញុំដាក់
អារបស់អញ brand brand នេះយកអានោះចុះអស់ណែហោកន្លែងអង្គុយណែណាបើអើវារបស់របរទៅជួយចាប់ចែងមានទៅចាំបាច់យកអីមកបោះរបស់អីទេអបអរគុណហើយបងណានាំគ្នារកកន្លែងអង្គុយខ្លួនឯងណាណាចាយកយកទៅខោយកយកទៅខោមិនអាចដាច់ក្តារអាពងអាស្លាស់កន្លែងគេទទួលភ្ញៀវឯដាក់ហើយហ្នឹងមកមកមកឲ្យដាក់នេះមកយកទៅដាក់គេនោះហើយបាននៅបងបានទៅកន្លែងដើមឃើញកន្លែងដាក់អត់ឃើញបាទបាទអូបើដាក់ដាក់មកដាក់ហ្នឹងក៏បានដែរបងអត់អីបងនេះឥឡូវចេះណាម៉ែទៅមើលមកហូបមើលមហាសិនណាបងណាបាទបាទបាទវាមកមកអូនេះឯងគួយបាត់ជើងនិយាយមកភ្ញៀវមកទទួលភ្ញៀវទូអីហ្នឹងអឺបងប្រុសខ្ញុំសុំនិយាយមួយបងដល់ពេលបងឯងដាក់កន្លែងចូលប៉ុនកដាលរោងអញ្ចឹងវាអត់ស្អាតណាបងភ្នាក់ច្រើនគេយកទៅដាក់អីកន្លែងផ្លូវចូលបងវាសំគេឲ្យឆ្លាតហើយអាចមានបើឆ្លាតហើយអាចមានជាងអញហ្នឹងបាញ់មកនិយាយទៅស្រុកហ្នឹងគេដាក់តែអញ្ចឹងទេព្រោះឯងកុំចេះច្រើនពេកលោកប្រុសធំលោកអត់និយាយអីសោះហ្នឹងហើយបងប្តីខ្ញុំក៏និយាយត្រូវអាហ្នឹងគេដាក់នៅកន្លែងច្រកចូលទៅភ្ញៀវមកគេចូលបច្ច័យនៅមុខហ្នឹងគេអានេះគេបាទបាទត្រូវដល់ដងអត់ទេបងពុកតែឡើយចាំងស្រុកហ្នឹងបើថាគាត់ចង់ធ្វើចឹងឥឡូវគាត់ទៅធ្វើតាពុកមិញឥឡូវកម្មវិធីប៉ុនឯងទៅធ្វើទាំងអស់ចាំអត់ទេបងចង់គាត់ថាប្អូនអីប្តីប្អូនឲ្យយោបល់បងដើរប៉ុនមកឃើញចឹងបើចេះឲ្យយោបល់មិញចេះយោបល់ឲ្យប្អូនមួយបងអូនណាសុំថនមួយបងណាបងចេះចេះមិញហ្នឹងបងសុំថនមួយងាយបានជួបងឯងបងស្រែកសុំថតជុំគ្នាលីឡាចូលទៅខាងហ្នឹងកូនរវល់ឡាថតអីចេះញ៉ែញ៉ែរវល់ហ្នឹងឯងរវល់តាមបន្តិចឯងបងមកជុំវារវល់ជាប់រវល់ដកទាំងហើមបងចូលមកអញចូលមកសុំថនជួយថនផងឲ្យលឺសសរមកបងទាំងហ្នឹងទាំងអញសាលុយហ្អែងថនប៉ុងអូជួយកាន់ខ្លួនខ្ញុំបងខ្ញុំទៅខ្ញុំប្រុសឯងខ្ញុំចូលចាំខ្ញុំថាប្អូនឯងថតជាមួយទេថតជាមួយទេពុកចាំខ្ញុំថតឯងគាត់គាត់ឯងឈោះចាស់គាត់ឯងឈោះលីណាឈោះចាំជុំអ៊ំអូនអើយកូនអូខេអូខេបានតើបានជួយផងបងនៅតាខ្ញុំទៅផ្លាស់កៅអីទៀតទទួលភ្ញៀវអត់មានពេលថតច្រើនទេជាប់ដៃមិនបានជាប់ដៃរវល់អញមានការងារអញមិនមានតែមកអញជួយមិនបាច់ថតទេឃើញតែដៃដឹងមុខអាណាដែររៀបរៀបសំសាត់លឹកដៃចុះនោះញ៉ៃញ៉ៃពូលើពូលើបងចេះចាប់ចែកនេះពួកឯងយកទៅផងអ្នកប្រុសធំបានហើយមកយើងមិនគេមកឯងយើងថតគ្រួសារយើងមកអត់ដឹងថាយើងមកបងទេជាម្ចាស់កម្មវិធីគេចុះអស់ហើយនេះមិនបានទៅចឹងខ្ញុំមិនដឹងថាបងឯងមិនចឹងទេនិយាយទៅគេអត់ស្ដាប់ហើយយើងដូចថាដូចអត់មានអ្វីឲ្យគួរឲ្យគេរាប់អានសោះហ្មងគាត់អត់ចូលចិត្តបងឯងហ្មងមើលទៅគាត់គាត់អត់ស្រឡាញ់បងឯងអត់អាណិតបងឯងហ្មងទេបងវាអត់បានធ្វើអីខុសមួយគ្រួសារគាត់ទេបងនោះគាត់ដូចគេគិតថាយើងនឹងវាយើងក៏ដល់គេមិនដឹងបងមកពីយើងខាកៅហ្នឹងឯងមិនចោះចំណោមគាត់សំបីតែអ្នកស្រុកអ្នកភូមិមួយគ្នាដែរហ្នឹងធ្លាប់ស្គាល់គ្នាគេលែងស្ដីរស់យើងនោះដូចទៅមាត់សាបដល់ហើយចាំបើអ៊ំគាត់មានហើយយើងក្រគេមិនមកមើលមកពុកចាំមិនថាខ្លួនឯងខំប្រឹងប្រែងណាកូនណាចំណេះដឹងមួយគត់គឺអាចបំភ្លឺជីវិតយើងឲ្យបានមានណាដូចម៉ែនិយាយថាខ្លួនឯងយើងខំរៀនកូនក៏ធំឡើងធ្វើការក៏មកគេមើលងាយបីឆ្នាំកន្លងផុតទៅចឹងបាត់ថាតាហេមនុស្សគេអត់ឲ្យមើលងាយមនុស្សហេយល់ទេខ្ញុំអាលើនឹងអាអន្តិតគ្រឿនហ្នឹងមនុស្សវាអត់មានមែនក៏ប៉ុន្តែចំណេះវាពេញខ្លួនមានអាលើនឹងគេហៅធ្វើការធូរធារយកពីលុយខ្លាយជាអ្នកមានតែឯងមានចាប់អារម្មណ៍អាឃ្លីបចាស់ហេខ្ញុំឆ្ងល់គ្រួសារតាំងយាយតូចតាំងតាជីនឹងតាំងកូនក្មួយគាត់អាក្រាន់ក៏ទីក៏ត្រើកនឹងអូស្អាតអាក្មួយអូអាលើបអាលោកនេះទៅជ័យពិសាក់កូនពាក់មីនឹងអាក្រាន់នឹងសក់ដូចអាចំបើងគេដុតអត់ឆេះហើយដល់ពេលហុយជ័យតូចតាសើស្អាតណា
អូយសាកសមអញជួយឲ្យងាប់មួយម៉ាត់តាឥឡូវយើងចាំតមើលតតទៀតពេលឆ្នាំកន្លងផុតទៅតើវាយ៉ាងម៉េចសភាពកាមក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 ជាមួយខ្ញុំតាមដានទាំងអស់គ្នាបងប្អូនមកអីដាក់ខិតមុខម៉េះធ្លាក់លហើយនីលកាហ្នឹងនីលកាឲ្យចុះអាខ្សែកអាធំយន្តទីឯងហ្នឹងបើគាត់ជួយខ្មែរវាមកលៀនជាងវាស្មើនឹង300ដុល្លារប៉ុន្តែបើយើងព្យាយាមនិយាយលុយខ្មែរទេវាមកលៀនជាងណាហ្នឹងហើយម៉ែឲ្យចុះខ្សែកម៉ែធ្វើឲ្យប៉ាអូនៅណាប៉ាកូនឯងបែរតែប៉ុណ្ណេះវាសមយំអស់ហើយនេះចុះកូនឯងមកតែងអាស្វារេឲ្យក៏មិនពាក់អុយពាក់ច្រើនពេកអត់ទេប៉ាហាមដាច់ខាតកូនឯងរឿងគ្រឿងអលង្ការមួយកុំពាក់ឲ្យច្រើនពេកចាគ្រួសារយើងប៉ុណ្ណាប៉ុណ្ណាមិនអាចទៅបង្ហាញបែបគេថាយើងមានទេឯងចាយើងដឹងខ្លួនឯងហើយយល់ទេស្អាតពាក់តែប៉ុណ្ណឹងប៉ុណ្ណឹងស្អាតដែរកូនប៉ុណ្ណឹងស្អាតហ្មងសមរម្យឯងកូនហ្នឹងឯងអូយមួយអូយនីឡាអូយចាឡូអូយស្អាតស្អាតអូយបងគ្រឿងៀបសួរអូយអត់ណាស់ណែពូជពូជជិះទៅលេងៀបសួរបាត់យូរហើយអូយចៅចាអូចៅខ្ញុំខ្ញុំអូនបងទាំងអស់គ្នាអូនចៅល្អណាស់បានឌីឡាក្មួយអូយគេល្បីថាឥឡូវមានអ្នកអីនេះធុញទៀតណាឥឡូវអញឥឡូវអញមកបាត់ភូមិហ្នឹងអូសលីបាត់ហើយហើយម៉េចឲ្យបងសុខសប្បាយអីយូសុខមាសមាសទៀតឥឡូវនេះបាទអំអំមកគុំមកគុំរៀបសួរម៉ែម៉ែម៉ែអញ្ចឹងវាគេថាពូជយើងពូជពូជតែថាពូជឈាមមានដែតតែពូជពូកអាវាជៀមទេអីអំមកបងពូជទេទេបងតែមើលបងអោតម៉ួយអត់ទេឈាមយើងទៅបាយមើលបងមើលជុំចាំកវងស្រាបងអូទៅមើលអីបងយូរគេមួយបងណាខ្ញុំឯងសាច់ឈាមឯងខ្ញុំមកហ្នឹងមកបានយូរព្រោះខ្ញុំពីអ្នកប្តីខ្ញុំប្រញាប់ទៅចូលឡាននៅឃ្លាំង572គ្រឿងទៀតមែនទេបងអូយមែនទេមីអូនអត់តែ selfie មួយម៉ែមួយទៅបងប៉ុន្តែមានអារម្មណ៍ថាឥឡូវអាចដង្ហើមច្រើនណាមហត់ដកចៅចៅចៅអីចូលមុខចៅចៅចូលមុខជាប់តដៃនេះបងប្អូនបងប្អូនខ្ញុំអានេះវាមានកំណើណាវាមានណាព្រោះខ្ញុំស្គាល់វាសបោថាអានេះក្រមមិនយូរគង់តែមានទេឥឡូវវាមានមែនបងប្អូនបាទបាទគាត់ថាខ្ញុំមានអារម្មណ៍ថាបងប្អូនមកថ្ងៃហ្នឹងដូចអារម្មណ៍ថាប្លែកខុសពីការខ្ញុំទៅសុខសบายចិត្តខុសពីថ្ងៃខ្ញុំទៅបនកម្មវិធីផ្ទះអ៊ំវគ្គមុនវាខុសគ្នាអារម្មណ៍ខ្ញុំគិតណាកាលមុនខ្ញុំទៅលេងផ្ទះបងទៅលេងផ្ទះអ៊ំអីជួបបងប្អូនអីគឺការនិយាយស្ដីរបស់ខ្ញុំគឺអ៊ំឬមួយក៏បងប្អូនអត់សូវស្ដាប់ទេដូចពិបាកនិយាយគ្នាខ្ញុំសំដីមកខ្ញុំនិយាយអត់មានការតាក់ទាញណាចាអត់សូវសួរនាំអត់សូវរាក់តាក់ស្ដាប់ស្មានអញ្ចឹងឯងតែនឹងឯងនិយាយមិនសូវឮអញ្ចឹងណាទេដល់ពេលឥឡូវអញ្ចឹងអាចស្ដាប់មិនសូវឮមុនបងឯងបានចេះមេមកទិញខំឲ្យខ្ញុំចាំមើលទៅពលវាលើគឺជិះអូជិះជិះនេះទីតិតតិតតិតតេឡេជាប់អឺហូយកាទេចឹងបានថាមនុស្សគេឲ្យមើលងាយមនុស្សទេត្រូវណាឃ្លោកលិចបែងដែតត្រូវយល់អត់ណងាយជួនកាលយើងមានពេលហ្នឹងយើងជួបហានិភ័យតែមកតិចទៅក្រភ្លាមណែតែយើងមិនចង់ឲ្យអញ្ចឹងទេត្រូវចេះស្រឡាញ់គ្នាមានក៏ដោយក៏ក៏ដោយព្រោះតែជីវិតទាំងអស់គ្នារួមរួមគ្នាទៅចេះចែករំលែកគ្នាដើម្បីសេចក្តីសុខទាំងអស់គ្នាអរគុណ